បាទគឺការយើងធ្វើទៀនថាខុសដែរបាទខុសមិនហើយលួចចាក់មិនថាទេមិនថាយើងចង់បានបងទីគេលោកគេបានបងអោដល់ទាំងសងអើរេបាក់បាក់ជុំគេលោកគេបាក់គេគួរអរណាស់តាត្រីទៅគេលោកអត់ទេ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 អាចមកធ្វើកាត់បាត់ធ្វើថ្ងៃបាទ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 ត្រៃតាំងបងបងទុំតោបាទញ៉ាំប្រឡាប់ទៅដល់អាបុលហ្នឹងអត់ទៅមកផុតប្រមាញ់នេះមកអត់មានដៃកម្មកាកាមេរ៉ាមែនມັນស្រួលអត់មានតងអូកំឡើងតាមចិត្តមកនឹងសូមអធិស្ឋានច្បាស់ច្បាស់អ្នកកាន់កាមេរ៉ានឹងមុខអត់ញឹកមកវិញបាននៅអត់តន់មានអត់ញ៉ាយស្កាត់ជ្រាបនឹងច្បានបានបាទឥឡូវបន្ទាប់មកទៅចៅរៀបចំបាទហាត់កម្រោះបាទឥឡូវអ្នកដែលមិនបានទៅអាចមើលមុខបានដាក់មកខាងមកដាក់មកខាងវាមកបានដាក់វាមកខាងមកបានបបឯកនោះឯងមនុស្សខ້ອຍនេះគេដាក់
គេដាក់ទៅយកថ្នាបាទអ្នកដែលខ្លាចមិនមិនមើលទេណាបាទមិនចង់ឃើញទេអ្នកដែលខ្លាចមិនចង់ឃើញទេបាទទុកឲ្យគេអ្នកអត់ខ្លាចឲ្យគេមើលទៅបាទក្រែងតិចយកឡើងសម័យឃើញកន្លែងឃើញអីណាបាទប្របាក់យប់នេះដេកអោបប្តីអត់លេងចាប់បដោយបាទកាលណាតែនេះអោបប្តីអត់លេងប្តីប្របាក់ចៅអាចារ្យមកទៀតមិនដឹងយ៉ាងណាទេមកយប់នេះដេកអត់អត់របេះសាលូអាចារ្យបាទនឹងហើយដាក់លុយដាក់បាត់ទៅណាបាទដើម្បីយើងទៅបំប្រសាលជូនដល់ព្រះដែរបាទហើយអ្នកដែលបានធ្វើដំណើរជូនរត់ទៅយើងអាចដាក់លុយដាក់កាក់បានដាក់រួចយើងអាចជួយហែហមអបដំណើរគាត់ទៅបានដែរដូចតែគ្នាទេណាបាទចែកឋានគ្នាហើយកុំភ្លេចជំនឿខ្ញុំផងបាទនឹងឲ្យស្រែកស្រែកឲ្យទៅបាទវាធូរដំទ្រឹងតែកណាតែយើងអត់ឲ្យស្រែកវាតឹងដំទ្រឹងឲ្យស្រែកបានបានហើយទៅហើយទៅបាទហើយបិទមុខបាទតោះបិទមុខដាក់កម្រោកវិញបាទគាត់ឲ្យនឹងមាននៅតាមប្រឡងមានអស់ហ៎មានតិចមានតាមប្រឡងដាក់នៅប្រឡងហ្នឹងប្រឡងមិនខ្វិចបាទយកដល់មានក្រៅទៅប្រឡងអាចារ្យចាំទេបងបងលោកដាក់ឲ្យលោកអាចារ្យកៅដាក់អាចារ្យបាទទៅដល់ហើយចាំមកវិញចាំសូត្រទួយយួរហ្នឹងមានចៅចៃគ្រប់ព្រឹងឥឡូវតើតាមគាត់ទៅណាគាត់ទៅអោបអីគេអោអោអត់ដឹងអាចារ្យចូលលោបើបើថាអាថ្មីជូនអ្នកកុំដាក់កុំដាក់កុំខលទុកជូនគីចាស់ចាស់ទៀតបងប្អូនអាចារ្យដល់គាត់អាចារ្យចៃគឺបាទទៀតចាមិនឲ្យគាត់ទៀតបាទចាប់ហើយទៀតចាប់ហើយយកគេលោកបាទកុំពិភាក្សាចាស់ពេកចាបានហើយបានហើយយកមើលអាកុសទៅណាដាក់តិចតិចដាក់ត្រាប់ពុកគេអានេះចាប់ដាក់លុយទាំងគ្រប់ចង់ស្អីវិញលើទាំងណៃលើទាំងណៃដល់លុយខ្ញុំចង់ចង់ស្អីចាំឲ្យចាប់ពីគាត់ចាំចង់ស្អីដំណក់លើថតស្លឹកមួយចោលដល់ស្លឹកបាទអ្នកកាន់កាមេរ៉ានឹងមុខអត់ញឹកមកវិញបានទេនៅអត់តន់មានអត់មានស្កាត់ជ្រៀបប៉ឹងច្បានបានបាទឥឡូវបន្ទាប់មកពុកចៅរៀបចំបាទហាត់កម្រោះបាទឥឡូវអ្នកដែលមិនបានទៅអាចមើលមុខបាន
ដាក់មកខាងហោះដាក់មកខាងវាហោះបានដាក់វាមកខាងហោះបានបបឯកនោះឯងនោះខ້ອຍនេះគេដាក់គេដាក់ទៅយកមកត្រាបាទអ្នកដែលខ្លាចមិនបាច់មើលទេណាបាទមិនចង់ឃើញទេអ្នកដែលខ្លាចមិនចង់ឃើញទេបាទទុកឲ្យគេអ្នកអត់ខ្លាចឲ្យគេមើលទៅបាទក្រែងតិចយកឡើងស្បាយឃើញកលាចឃើញអីណាបាទប្របាក់យកនេះដេកអោបប្តីអត់លេងចប់បដោនបាទកាលណាតនេះអោបប្តីអត់លេងប្តីប្របាក់ចៅអាចារ្យមកទៀតបើដឹងយ៉ាងណាទេមកយកនេះដេកអត់អត់បេះសាលូចាបាទនឹងហើយដាក់លុយដាក់បាត់ទៅណាបាទដើម្បីយើងទេបំប្រសាលជូនដល់ផ្ទះដែរបាទនឹងហើយអ្នកដែលបានធ្វើដំណើរជូនគាត់ទៅយើងអាចដាក់លុយដាក់កាក់បានដាក់រួចយើងអាចជួយហែហោមអមដំណើរគាត់ទៅបានដែរដូចតែគ្នាទេណាបាទចែកឋានគ្នាហើយកុំភ្លេចទៅមើលខ្ញុំផងបាទនឹងឲ្យស្រែកស្រែកឲ្យទៅបាទវិធូដំត្រឹងតែកាលណាតែយើងអត់ឲ្យស្រែកវាតឹងដំត្រឹងឲ្យស្រែកបានបានហើយទៅហើយទៅបាទហើយបិទមុខបាទតោះបិទមុខដាក់កម្រោកវិញបាទបើឲ្យនឹងមានឥឡូវតាមប្លុកមានអស់ហ៎មានតិចមានតាមប្លុកដាក់នៅប្លុកហ្នឹងបាទប្លុកមិនមែនបាទយកដាក់ក្រៅទៅប្លុកអាចារ្យចាំទេបងបងលោកដាក់ឲ្យលោកអាចារ្យកៅដាក់ចាំដាក់នេះលោកយកទៅប្លុកខាងនេះដាក់មកដាក់ប្លុកទៅណាបាទទៅដល់ហើយចាំមកវិញចាំសូត្រគួរយួយនេះមានចៅចែកគ្រឿងឥឡូវតើតាមគាត់ទៅគាត់ទៅអាវអាណាចាស់ចាស់ចូលលោកបើថាអាថ្មីជូនអ្នកកំដាក់កំដាក់កំហល់ទុកជូនទីចាស់ចាស់ទៀតបងប្អូនអាចារ្យដល់ចាស់ចាស់ហ្នឹងអើរីបាក់បាក់ជូនគេជូនគេបាក់គេទូអត់បានតាត្រីទីតើគេនោះអីអត់ទេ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 
បាទបាទបាទងើបឈរទាំងអស់គ្នាបាទដាក់មកពោះទៀតមកចប់ដាក់ផ្លូវទៅតាមហើយមកឯងមកតាមមកមួយគូណាទៅមកមើលអីតាមមកអូយទៅគូទីព្រឹកនោះគេជួយឆ្នាំម៉ាត់ជួយចប់មកគូនលេងតាមមួយត្រែប្លុកដល់មកគ្រប់នេះទៅត្រែរីកាយនេះចឹងដល់ដាក់មកគ្រប់នេះទៅបានយើងគ្រាន់តែបន្តអសន្នទៅដល់ទៅតែបានមកមកមកនេះតោរៀបចំទៅធុងខ្សែអូខ្សែខ្សែទៅធុងអូនចប់ដាក់ផ្លូវទៅតាមហើយមកឯងមកតាមមកមួយគូណាទៅមកវិញមើលអីមកតាមមកអូទៅគូទីព្រឹកនោះគេជួយឆ្នាំម៉ាត់ជួយចប់មកគូនលេងតាមមួយត្រែប្លុកដល់មកគ្រប់នេះទៅត្រែរីកាយនេះចឹងដល់ដាក់មកគ្រប់នេះទៅបានយើងគ្រាន់តែបន្តអសន្នទៅដល់ទៅតែបានមកមកមកនេះតោរៀបចំទៅធុងខ្សែអូខ្សែខ្សែទៅធុងអូនអូ
បាទដូចជាថ្ងៃក៏ជាធរទេសនាផងនៅនៅអានេះលោកទេសនាបាទនឹងបាទដូចជាធរទេសនាដាក់មកនៅនេះផងមកទៅប្រកាសពីខាងនេះកាន់នេះអីក្រាញ់ណាណែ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 បាទព្រមគ្នាណាបាទសាធុសាធុណាណមោតសពិគិយតោរហតោសមាសੰពុទ្ធសណមោតសពិគិយតោអរហតោសមាសੰពុទ្ធសអនិច្ចះព្រះបារមីរួមចំណែកបានលោកម្ចាស់ទៀនលោកមានសទ្ធាជ្រះថ្លាបច្ចេកាទៀនគ្រប់មកជាប់និស័យបិណ្ឌមរណៈទុកបាទលោកបានលើតមោណាបានលើបានលាចាក់លើទីក្នុងទេវលិកាតែនេះក៏សូមអពុទេវតាបារមីនៅវត្តស្រាវិលក៏សូមលើ